នឹងឲ្យសួស្តីអ្នកនរគ្នាអញ្ចឹងណាខ្ញុំធ្វើវីដេអូណែនាំជាមួយនឹងប្រភេទដៃ joystick ថ្មីនេះវាមាន2ធឺអានេះមួយធឺទៀតបើនេះវាដាក់ទូរស័ព្ទចូលក្នុងនឹងហ្នឹងបើធឺត្រូវធ្វើតាសុខាសាក់តែមើលបេកអីចេមកតែនេះបានស្រួលហ៎ហីមកលៃមួយចយស្ទីកមិនស៊ីខ្ទះមួយចឹងដូចតែបានឃើញអ្នកទាំងអស់គ្នាគឺថាដៃនេះស្រួលប្រើមែនតើជាសម្រាប់ដៃ joystick នេះគឺវាមាន2ប្រភេទនេះមកប្រភេទទៀតនេះមានប្រភេទទៀតបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍អាចតំណាក់តំណងជាមួយនឹងលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើវីដេអូនឹងតែម្ដងហើយប្រភេទនេះមកប្រភេទទៀតស្ដៀងគ្នានេះគេតែដាក់ទៅដូចគ្នាទេគ្នាអានេះវារៀងវែងជាងនេះតិចអ្នកម្យ៉ាងអានេះក៏ម្យ៉ាងវាយើងប្រើអាប្រភេទនេះក៏ម្យ៉ាងដែរទីស៊ីសងលើគ្នាយើងអ្នកខ្លះក៏ចូលចិត្តអានេះក៏ចង់បាននឹងអ្នកខ្លះក៏ចង់បាននេះក៏កថានេះស្រួលប្រើវាម្នាក់មួយបែបអូខេមានគ្រប់សែតមានទាំងអានេះមានទាំងអានេះមានទាំងខាងលើមានទាំងអានេះទៀតអញ្ចឹងនិយាយថាវាពីរប្រភេទផ្សេងគ្នានេះនេះប្រភេទផ្សេងគ្នាអូខេអញ្ចឹងវីដេអូហ្នឹងគឺដូចជាមានมันมีในจราเด้คือมีแต่ปันนึงเด้ดำใบบางคาเนี่ยต้องออกเนียนในเพจ joystick สรีทำไมคือพวกนี้ให้หนึ่งอันนี้มอสรีกอยที่ได้กอบสรีมันแทนให้ complete call เด้มาสัญชีเนี่ยต้องออกเนียนจะนับร้อมไอ้ออกคนมันเต้นเนี่ยต้องออกเนียนสำหรับการตัวสนานในวิดโอมันนี่ยังจำจุดนี้จมูกในวิดโอกล่าวมาสัญชียอมมีวิดโอไอ้ทำไมบางคาย้อมในตัววิดโอบางคาเนี่ยต้องออกเนียนไอ้ចាំជួបគ្នាជាមួយនឹងវីដេអូបន្តទៀតជម្រាបលា